ទីសាដែលធំជាងគេគឺទីផ្សារសុខភាពទីផ្សារសុខភាពបើយើងនិយាយពីសុខភាពវិញឥឡូវនេះវាចង់ធំវាធំជាងគេមកប្រទេសមកទូទាំងពិភពលោកនេះโគវីដនឹងគ្រប់ប្រទេសទាំងអស់អញ្ចឹងបាទយើងអំពីទីផ្សារទីផ្សារ អវសង្ឃអាស័យដូច្នេះគឺថាវាធុំជាងគេទូទាំងសកលលោកទៅហើយហើយតតមុខទៀតដោយសារគីមីដោយសារសកម្មភាពតណ្ហាលោភៈតោសៈរបស់មនុស្សកាន់តែធ្វើឲ្យមនុស្សហ្នឹងចេះតែធ្វើអីផ្ដេសផ្ដាសផ្ដេសផ្ដាសផ្ដេសផ្ដាសដើម្បីបានលុយណាខ្ញុំបើក King Cow បងប្អូនទាំងអស់គ្នាខ្ញុំឲ្យបងខ្ញុំទៅដើរទិញបဟកយកមកធ្វើទឹកបဟកហ្នឹងណា គ្រាន់តែទៅដល់ភ្លាមគិសូថាតើទិញប្រហុកហ្នឹងហាតើទិញប្រហុកហ្នឹងដាក់មកសាវសໍឬអត់យើងផ្ញើស្រឡាំងកាំងសູ່នំទៅបានគាត់និយាយថា អ្នកដែលមកទិញប្រហុកមុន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 សត្វតាក់មកសាវសគាត់ថាមកសាវសហ្នឹងគឺមកសាប់ដាក់ឲ្យត្រីសអាហ្នឹងគីមីហ្នឹងអញ្ចឹងប្រហុកដែលបងប្អូនហូបឯអសសហ្នឹងតែយើងហូបនៅផ្សារហូបនៅអីហ្នឹងមិនដឹងថាប៉ះអីខ្លះទេអញ្ចឹងហើយអាយុរបស់យើង40 50ហ្នឹងក៏អត់ស ਾਇ ជាមក ចឹងបញ្ហាសុខភាពនេះគឺជាបញ្ហាចំបងណាស់ទីសាធារណការណាស់គាត់ខ្ញុំថាវាធំជាងគេពីព្រឹកក៏តារួមរដ្ឋឯនាំឲ្យមនុស្សខូចសុខភាពមានច្រើនណាស់ចំណីអាហារហ្នឹងមកផ្នែកធំបរិយាកាសបច្ច័យវិជាណាស់ហើយបន្តមកទៀតលំដាប់ទី2 លំដាប់ទី2គឺទីផ្សារបច្ចេកវិទ្យានឹងទីផ្សារបច្ចេកវិទ្យាបាទក្នុងសម័យកូវីដគេលក់គ្រឿងសំណងដាច់តែកខ្ញុំលក់មិនសូវដាច់ពីព្រោះមូលហេតុអ வை លោកគ្រូខ្ញុំអត់សូវបានមកពីណាដែរអត់សូវបានមកពីណាដែរ ខ្ញុំមិនដូចបង។បាទបងជិះអ្នកលក់ដោយខ្លួនឯងបងត្រូវតែកត់ត្រាថាហេតុអីបានជិះបងលក់មិនដាច់ហេតុអីគេលក់ដាច់មកពីបងមកពីបងញញឹមមកពីបងអត់ញញឹមមកពីកន្លែងបងខ្វះកន្លែងចតមកពីបងអត់មានគោលការណ៍បងរំលោះគោលការណ៍ឲ្យចម្បាក់ឬក៏មកពីមកពីគេមានយុវសាស្ត្រធាក់ម៉ួយបងអត់ធាក់ ឬក៏គេបកកាតអ្នកលក់ច្រើនបងមិនបកកាតអ្នកលក់ឲ្យច្រើនឬក៏គេយកអឺម៉ូតូดុបគេយកម៉ូតូดុបគេយកតាក់ស៊ីគេយកអឺមេកាសំណងធ្វើជាមួយអញ្ចឹងយើងមកយុទ្ធសាស្ត្ររបស់យើងយុទ្ធសាស្ត្រមិនខ្លាសគុណភាពយើងល្អតម្លៃយើងល្អកលែងយើងធំទេច្រើនទេទីតាំងយើងត្រូវទេ ថាអានឹងបងត្រូវសួរដល់ខ្លួនឯងថាហេតុអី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 ហើយសួរថាអ្វីដែលខ្លួនធ្វើនឹងត្រូវអត់ត្រូវអត់ត្រូវអត់ណាគោលការណ៍ទាំង lain ដែលយើងធ្វើនឹងយើងញែកមកជាចំណុចមកវិញមកថាត្រូវអត់ត្រូវអត់ត្រូវអត់ហើយសើបគេផងសើបគេថាខាងនោះគេខាងនោះគេយ៉ាងម៉េចខាងនោះគេឲ្យច្បាក់ទេហើយអានឹងមានតែបងទេណាដែលដឹងណាហើយសួរខ្ញុំខ្ញុំគ្រាន់តែប្រាប់ជាគោលគំនិតទេ ជើងបងត្រូវសិក្សាស្រាវជ្រាវដោយខ្លួនឯងវិញណាបាទហើយបងត្រូវតែដឹងបាទវា note លោកគ្រូខ្ញុំមានលុយតិចតួចល្មមចង់ដាក់ប្រាក់ចောင်းការតើត្រូវធ្វើដូចដើម្បីឲ្យមានមូលដ្ឋានគ្រឹះរឹងមាំមិនឲ្យគេបោកបាន រឿងគេបោកងាយទេរឿងគេបោកមិនងាយគេបោកទេណាបើតើរឿងដែលគេអត់មានលុយសងអានោះគឺជារឿងដែលអាចនឹងកើតមានច្រើនហើយអាចមានច្រើននឹងគឺថាព្រោះថាបើរឿងគេបោកយើងសិក្សា យើងសិក្សាមើលតើខុសលក្ខខណ្ឌរបស់យើងយើងអត់ឲ្យទេបន្តែបើយើងសិក្សាហើយត្រូវលក្ខខណ្ឌបន្តែវាមានហានិភ័យគ្នាអត់មានលុយសងយើងណាអញ្ចឹងចំណុចដែលយើងត្រូវមានភាពរឹងមាំបំផុតគឺចំណុចសិក្សាកូនបំណុលកូនបំណុលសក្តានុពលនៃកូនបំណុលរបស់យើង ឃើញគាត់មានសក្តានុពលឃើញគាត់មានលទ្ធភាពគាត់ឆ្លាតវៃគាត់ខំប្រឹងគាត់តស៊ូគាត់មានអាយុបတ်ល្អចាំឲ្យគាត់ខ្ជិលហើយបង្វៃឲ្យខ្ជិលតិចតិចតែច្រើនអ្នកប្រសាជាងឲ្យខ្ជិលច្រើនតែតិចអ្នកសុភ័ក្រພັນអ្នកស្រែអត់ទេលោកគ្រូថាមិនដែរសុភ័ក្រអឺខ្ញុំគឺជាកូនអ្នកស្រែបាទ អ लु ្នកគឺជាកូនអ្នកស្រែលឹមកាហ៊ួយនិកលោកគ្រូតិចតិចបាទនិកតិចមិនអីទេលោកគ្រូតើការលក់តម្រូវការមនុស្សប្រុសនិងមនុស្សស្រីមួយណាលក់ដាច់ជាងវាឲ្យស្រ័យលឺផលិតផលហើយវាស្រ័យលឺអតិជន យើងអត់បកកតាផលិតផលនឹងយើងអត់បកកតាប្រុសលក់ទៅលក់ឲ្យស្រីដាច់ជាងស្រីលក់ឲ្យប្រុសទេណាលក់ប្រុសมันប្រកាសថាលក់ផលិតផលទាំងអស់មនុស្សស្រីគឺលក់ដាច់ណាគឺអត់ប្រកាសអញ្ចឹងឯងវាត្រូវតែមានការគិតអំពីអ្នកលក់នៅអតីតជនព្រមទាំងផលិតផលបីភ្នាក់ងារណាបីភ្នាក់ងារ អត់ទេហ่าអ្នកខ្លះយល់ថាមនុស្សស្រីបើលក់ទៅមនុស្សប្រុសមកទិញហេសចុះផលិតផលអីផលិតផលអីផលិតផលលក់ស្រោមអាណាម័យមនុស្សប្រុសមកទិញដែរណែអមនុស្សប្រុសលក់ទៅមនុស្សស្រីមកទិញហេសណូសួរសិនតើផលិតផលអី ណែបាលផលិតផលនឹងជាសម្ល័យអនាម័យតោះតែស្រីជាអ្នកលក់មនុស្សស្រីជាអ្នកលក់បានមនុស្សស្រីមិនតិញណែ